ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទការរស់នៅជីវិតដ៏មានន័យព្រះគម្ពីរយូហានជំពូក3ខ3ខ្ញុំសូមជំរាបលោកឲ្យដឹងច្បាស់ថា ប្រសិនបាមនុស្សมันកើតជាថ្មីទេគេมันអាចឃើញព្រះរាជរបស់ព្រះជាម្ចាស់ឡើយព្រះគម្ពីរយ៉ូហានជំពូក3ខ3ព្រៃម្នាក់ស្ដាប់ជាទីមេត្រីចំណងជើងលើកាសែតបានសរសេថាគ្រាប់កំភ្លើងបានប្រហារជីវិតលោក Hemingway ហេតុការណ៍នេះបានកើតឡើងនៅថ្ងៃច័ន្ទទី13ខែកក្កដាឆ្នាំ1961វិរៈបរុសរបស់ខ្ញុំម្នាក់នេះបានដេកស្លាប់យ៉ាងអាណោជអធមនៅក្នុងធ្លុកឈាម លោក Hemingway ជាបរិះម្នាក់ដែលបរិះបរោះចិត្តច្រើនគ្រប់ស្រឡាញ់ខ្ញុំបានកោតសរសើរចំពោះស្នាដៃសរសេរអតរបတ်របស់គាត់ហើយខ្ញុំសូមសារភាពថាខ្ញុំពិតជាជក់ចិត្តនឹងរបៀបដែលគាត់មើលទៅកាន់ជីវិតគាត់បានសរសេរអតរបတ်អំពីសង្គ្រាមកីឡាជលកោកីឡាបောបាញ់សัตว์ដំណើរផ្សងព្រេងដែលបរិះបរោះត្រូវតយុទ្ធជាមួយនឹងបដិឋានជំនវិញគាត់សកម្មភាពទាំងនេះជាអ្វីមួយដែលទាក់ទាញចិត្តយុវជន នៅក្នុងវ័យពាក់កណ្ដាល20ឆ្នាំប៉ុន្តែបន្ទាប់មកគាត់បានដេកស្លាប់នៅក្នុងធ្លុកឈាមដោយសារដៃខ្លួនឯងទាំងមានកំភ្លើងរបស់គាត់នៅជិតសាកសពរបស់គាត់ផងដែរគាត់បានផឹកស្រាយ៉ាងច្រើនគាត់បានរសនៅទាំងពិបាកចិត្តគាត់មិនដែលរកឃើញសេចក្ដីសុខដោយគាត់បានសរសេរនៅក្នុងសៀវភៅរបស់គាត់នោះឡើយខ្ញុំបានគិតដល់លោក Hemingway នៅពេលដែលខ្ញុំសេចជឹងគិតអំពីបរិបទអាមេនទៀតដែលមានជោគជ័យក្នុងជីវិត ពន្តែវិហៈបីដូចជាគ្មានអត្ថន័យទៅវិញតាមពិតទៅរឿងតែមួយគត់ដែលគាត់និងលោក Ernest Hemingway មានដូចគ្នានោះគឺថាអ្នកទាំងពីរបានទទួលជោគជ័យក្នុងអាជីពការងាររបស់គាត់ហើយក៏ពងទៅស្វែងរកអ្វីដែលធ្វើឲ្យជីវិតរបស់គាត់មានតម្លៃស័ក្តិសមនិងរស់នៅលោក Hemingway បានបោះបង់ចោលការស្វែងរកហើយសម្រេចចិត្តបញ្ចប់ជីវិតរបស់គាត់តែម្ដងបរិះម្នាក់ទៀតបានរោគឃើញអ្វីមួយដែលបានផ្ដល់ឲ្យគាត់មានគល់បំណង នឹងទឹះដៅមួយថ្មីព្រះមេអ្នកស្ដាប់ជាទីស្រឡាញ់សូមអនុញ្ញាតឲ្យខ្ញុំប្រាប់លោកអ្នកអំពីបរិសុទ្ធម្នាក់នោះគាត់មានឈ្មោះថានីកូដេមលោកអ្នកអាចអានរឿងអំពីគាត់នៅក្នុងកញ្ញាគម្ពីយូហានជំពូកទី3លោកនីកូដេមជាបរិសុទ្ធម្នាក់ដែលមានជោគជ័យក្នុងជីវិតគាត់ជាសមាជិកនៃក្រុមប្រឹក្សាជាន់ខ្ពស់សាសយូដានេះមានន័យថាគាត់ជាបុគ្គលម្នាក់ដែលមានអធិបុលនិងកិត្តិយសនុភាពប៉ុន្តែគាត់ក៏មានដួងចិត្តដែលទទាស្អាតផងដែរ ដើម្បីស្វែងរកចំណ្លាយអំពីអត្តន័យនៃជីវិតគាត់បានលួចស្កាត់ទៅជួបព្រះយេស៊ូទាំងយប់ជាក់ស្ដែងណាស់គាត់ទៅទាំងយប់បែបនេះដោយសារតែគាត់មិនចង់ឲ្យគេស្គាល់អត្តសញ្ញាណរបស់គាត់ជានរណាត្បិតគាត់មិនចង់លឺគេនិយាយថាអ្នកជាមនុស្សឆ្កួតហើយដោយមិនភ្ញាក់ផ្អើលអំពីវណ្ណៈសង្គមរបស់គាត់ព្រះយេស៊ូបានមានបន្ទូលទៅកាន់ចិត្តរបស់គាត់ថាខ្ញុំសូមជម្រាបលោកឲ្យដឹងច្បាស់ថាប្រសិនបើមនុស្សមិនកើតជាថ្មីទេ គេមិនអាចឃើញប្ររិយរបស់ព្រះជាម្ចាស់ឡើយព្រះគម្ពីរយូហានជំពូក3ខ3ព្រះយេស៊ូបានទទួលក្នុងឥតិពលដោយសារតែទឹកលុយក្តីចានុភាពឬឋានៈរបស់គាត់នោះឡើយនៅក្នុងការសន្ទនានេះព្រះយេស៊ូបានមានបន្ទូលអំពីប្រយោគដ៏ល្បីល្បាញមួយនេះដោយចែងថាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាប្រអងប្រទៀនប្របទ្រាតែមួយរបស់ប្រអងមកដើម្បីឲ្យអស់អ្នកដែលជាឬប្របទ្រា មានជីវិតអស្ចារ្យជានិចគឺมันឲ្យគេវិនិច្ឆ័យឡើយព្រះគម្ពីរយ៉ូហានជំពូក3ខ16លោកនីកូដេមបានទទួលការប៉ះពាល់ចិត្តតាមរយៈអ្វីដែលគាត់បានឮនៅយប់ដែលគាត់បានសន្ទនាជាមួយព្រះយេស៊ូគ្រីស្ទក្រោយមកគាត់បានការពារទង្វើរបស់ព្រះយេស៊ូហើយក្នុងថ្ងៃសគុតរបស់ទ្រង់គាត់បានខ្លាຫານដោយហ៊ានសុំការញ្ញាធដើម្បីបញ្ចុះប្រសពទ្រង់ឲ្យបានសំរុំ sob ថ្ងៃនេះ មានមនុស្សជាច្រើនដែលដូចជាលោកនីកូដេមដែលខំស្កាត់មកជួបព្រះយេស៊ូវច្រើនឆ្នាំមុននិងដូចជាលោកអឺណេសហាមីងវេដែលអស់សង្ឃឹមនៅក្នុងជីវិតទោះបីជាខ្លួនមានជោគជ័យក៏ដោយប៉ុន្តែវាហាក់ដូចជាគ្មានន័យនៅក្នុងជីវិតទោះបីជាពួកគេបានទទួលជោគជ័យឡើងដល់ទីកំពូលនៃអាជីពកាងារក៏ដោយប៉ុន្តែពួកគេនៅតែមិនអាចរកឃើញសេចក្តីសុខនៅក្នុងជីវិតហើយអ្វីដែលគេទទួលបាននោះគឺសេចក្តីស្រងាកចិត្ត ភាពទទេស្អាតនឹងការរស្ ਾਇ ជិតមានពេលម្ដងនោះព្រះយេស៊ូវបានមានបន្ទូថាបាលមនុស្សម្នេបានពិភពលោកទាំងមូលមកធ្វើជាសម្បត្តិរបស់ខ្លួនតែបាត់បងជីវិតនោះនឹងមានប្រយោជន៍អ្វីតើមនុស្សអាចយកអ្វីមកបដូរនឹងជីវិតរបស់ខ្លួនបានក្នុងព្រះគម្ពីរម៉ាថាយជំពូក16ខ26សន្នួរសូថាតើលูกអ្នកកំណត់អត្តន័យនៃជីវិតរបស់អ្នកយ៉ាងដូចម្ដេចភាពជោគជ័យ ឬក៏ភាពមាននៃជីវិតដែលមាននៃជាជីវិតដែលពេញតកូលបំណងនិងអត្ថន័យហើយវាជាកម្រិតមួយថ្មីនៃភាពជោគជ័យប៉ុន្តែមនុស្សជាច្រើនកំណត់និយមន័យនៃភាពជោគជ័យត្រឹមតែភាពសម្បាលបាយការមានទ្រព្យសម្បត្តិស្រុកស្ដំអំណាចបុរស័កឬសមត្ថិផលប៉ុណ្ណោះហើយពួកគេបានខកខាននូវភាពសំខាន់នៃការធ្វើឲ្យជីវិតរបស់គេមានតម្លៃហើយវាមានអត្ថន័យលើសពីសមត្ថិផល ដែលគេមានទៅទៀតសូមលោកអ្នកចំណាយពេលអានបទកម្ពីយូហានជំពូកទី3ប្រហែលអ្វីដែលព្រះយេស៊ូវបានប្រាប់ដល់លោកនីកូដេមគឺជាតំណស្រ ாய் មួយចំពោះដំរើការរបស់លោកអ្នកផងដែរសូមពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយូហានជំពូក3ពីខទី1ដល់ខទី21 អ mbang men nih ប្រ <externals> <forwardslash> Th ិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org